្វាយជាមួយនឹងត្រាប៉ុន្តែខាងឌីរ៉ូឌីរ៉ូយកហេរ៉ូអីទៅលើ Golan បាទឌីរ៉ូយកហេរ៉ូអីទៅ Golan ពួកគេ CC Golan យ៉ា CC Golan មានយក CC Golan យ៉ាយ៉ាយ៉ាអាចនឹងអញ្ចឹងឬមួយក៏លេតិយ៉ា Golan clear talent ចោលក៏បានបាទសម្រាប់គាត់វាអត់មានអីយកទេវាអាចធ្វើបានដែរព្រោះដោយសារតែប្រភេទហេរ៉ូដែលដៃ long range ដូចគ្នាយ៉ាដោយសារតែលេតិយ៉ានិយាយទៅបើយើងគិតមើលទៅលេតិយ៉ាគឺយើងត្រូវការឲ្យធីមបានលឿនបំផុតទៅអាចធ្វើការងាយស្រួលក្នុងការពេលដែលគេបោះក្តៅពេលទៅមុនមកយើងមានក្របបីបន្តកន្លែងហ្នឹងគឺដើម្បីឲ្យយើងវាច្រើនជាងគេក្នុងក្តៅពេលទៅមុនដូចគ្នាបាទជាងយើងក៏លេងមើលជាមួយនឹង early to mid game potential គឺសម្រាប់ flash 7.6 late game potential ស្មើគ្នាទេដើម្បី potential ក៏ស្មើគ្នាដែរ 5.6 បាទ crowd control បាទគឺសម្រាប់ខាង flash គឺច្រើនខ្លាំងមែនទែនបាទអញ្ចឹងយ៉ាងណាមិញស្វាគមន៍មកកាន់ការប្រកួតGame Demoy ជំនួស Best of 5រវាង Flash K ទៅប៉ះជាមួយនឹង Dero Legend បាទចង់ចូលមកឲ្យជំនួសរវាងលក្ខណៈធីមទាំងពីរសិតតែក្តៅសាច់ក្តៅសាច់យកតែម្ដងបាទចាំឥឡូវបាទមានការ farm រៀងខ្លួនបាទសម្រាប់ការយកជាមួយនឹង Red របស់ដូចគ្នាអូ Lady Yaa Golan អាចនឹង Golan ហ្នឹងឯង Lady Yaa ដូចគ្នាហ្នឹងឯងបាទជាអាចនឹងចឹងនោះមួយយ៉ាងណាយើងមើលចាស់ Lady Yaa Golan បាទគាត់ត្រូវដាច់ខាតរោជាមួយឯធីមឲ្យបានលឿនបំផុតនៅក្នុងធីមហ្វាយព្រោះអីធ្វើម៉េចឲ្យមាន damage នៅក្នុងការ counter ក្នុងការអុកគេវិញបាទដូចនិយាយអញ្ចឹងសម្រាប់ការអុកគេគឺដូចកបិតមកពីអញ្ចឹងគេអាចត្រូវការបើកដើម្បីត្រូវការវាយយើងហើយក៏បើកដើម្បីឲ្យ enemy គាត់មាន damage ក្នុងការរខានយើងដូចគ្នាដែរដើម្បីក្រៅវិញមកដល់ពេលដែលគាត់បើកពីអ៊ីវគឺដឹងតែឈោពីតែម្ដងបាទជាណាមិញយើងមិនភ្លេចជាមួយនឹង Sting Sting ជាភេសជ្ជៈមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ Sting មាន3រសជាតិពណ៌ក្រហមរសជាតិ Strawberry ពណ៌លឿងរសជាតិបែប Jensen និងពណ៌ខៀវរសជាតិបែប Blueberry អ្នកលេង Mobile Legends ទាំងអស់ចង់លេង Mobile Legends Steel ញ៉ាំ Sting Kill យើង Wild All ទាំងអស់គ្នាណាបាទបន្ថែមជាមួយនឹង Late Game Wild All ផងដែរបាទចឹងអត់មានបញ្ហាទេជាមួយនឹងចាំងកឡោទាំងសងខាងក៏មានការ farm រៀងខ្លួនក៏ដូចជាមានការចង់បិទជាមួយនឹង Experience Land ផងដែរបាទសម្រាប់ខាង Dero Legend បាទជាស្ដែងយើងក៏លេងទៅមើលជាមួយនឹងខាងក្រោមជាមួយនឹង EP Land ខណៈពេលដែលជាមួយនឹង ATM រៀងពិបាកតុបបន្តិចបាទសម្រាប់គាត់ដូចគ្នាបាទជាមួយនឹង EP Land លេងទៅដល់បាទយើងខំជាមួយនឹង D7 ងាំប៉ុន្តែ Early Game ដូចជាមិនទាន់មាន damage អីច្រើនទេបាទសម្រាប់គាត់ក៏ដូចជាមានការ level 4រៀងខ្លួនប៉ុន្តែថោអាចនឹងមានការ spawn មកក្នុងរយៈពេលដូចជា10វិនាទីជាងទៀតបាទមុននឹងថោ spawn អ្នកទាំងគ្នាអាច scan ជាមួយនឹង code នៅខាងក្រោមដើម្បីទទួលបានជាមួយនឹងមានឱកាសទទួលបានជាមួយនឹង skin epic បាទយើងប្រយុទ្ធដើម្បីអាណាចក្រទាំងអស់គ្នាដែលជាពាក្យស្លោករបស់ MPR របស់យើងដែលជំរុញជាមួយនឹងកីឡាករដើម្បីឲ្យពួកគាត់ប្រយុទ្ធដើម្បីក្លាយជា professional player បាទចាឡើយថាថោក៏មានការ spawn មកដូចគ្នាប៉ុន្តែយើងក៏លេងមើលជាមួយនឹង experience land អត់ទាន់ clear ទេដោយសារតែ shadow ឥឡូវក៏អត់ទាន់បាន level 4ដូចគ្នា ATM គាត់ level 4បាត់ហើយមានការបើកជាមួយនឹងការ clear យកតែម្ដងថាថោសល់ជាពាក់កណ្ដាលលេងក៏ប៉ុន្តែធ្វើការ test ទៅលើ D7 អានេះមានបញ្ហាជាមួយនឹងការបិទចូល Angela ចូលមួយក៏ what ultimate 1 2 ATM ជន់ PIK បាត់អស់ខ្លះប៉ុន្តែមានការ retrieve user បាត់ទៅលើ Rino បាត់ហើយមានការបាក់កណ្ដាលអស់ខ្លះជាមួយនឹងការទះផាំងដាច់ទៅលើ IK ឬក៏ណាជាមួយនឹងការដកថយបាទតែថាតទេអត់ទាន់បានជាមួយនឹងការ first នេះ kill ទេបាទជាមួយនឹង if combat មក2បើកមកអាចធ្វើការ cover គ្នាឯងនៅបើតែការយកជាមួយនឹង total បានមែនប៉ុន្តែក៏មិនជោគជ័យដែរខណៈពេលដែលយើងក៏លេងទៅជាមួយនឹង early game ដែលមិនតែចាញ់ពី Dero ច្រើនខ្លាំងណាស់បើសម្រាប់គាត់អូគាត់នេះមិនតែចាញ់ពី Dero legend ដូចគ្នាមិនដែរអូបាយមិញបាយមើលបាត់ដាច់ជាមួយ D7 ផងដែរបាទនៅខាងលើអាចមានបញ្ហាទៅលើអូឬក៏យ៉ាងណាជាមួយនឹងការដកមក rotation ពី D7 ធ្វើការបើកជាមួយនឹង ultimate តាមបីវាយជាមួយនឹងការដាច់ទៅលើ Wiki បាត់ហើយចាំភ្លាមភ្លាមជាមួយនឹងការ teleport មកជុំគ្នាយកតែម្ដងពីសមាជិករបស់ Flash K បាទវាយគ្នាសុកសុកជុំក្រុមឆែបខាងគេមកច្រើនម៉េះពោថក្រោយខ្នងគេបើកចេញចូលដាំងនឹងងាយស្រួលតែម្ដងសម្រាប់គាត់ដូចគ្នាដែរយើងមានរបៀបដែលយើង surprise កន្លែងពោថទេលេងពោថមកទៀតបើសិនជាឧទាហរណ៍គេ surprise ពោថពោថនឹងតែកាន់យើងហើយទៅវាយគ្នាយើងដាច់ម្នាក់នៅពេលដែលគេពោថមកវិញទៅយើងអាចត្រូវចាំក្រោបវាយគេទាំងឡាយពោថលើគេទេទេមកវិញក៏បានដែរតែនឹងរូបភាពដែលយើងគ្រាន់តែធ្វើការគិតតែប៉ុណ្ណោះចេះស្ដែងវាងាយស្រួលអាហ្នឹងឯងបាទចឹងយ៉ាងណាមិញយើងក៏លេងទៅមកជាមួយនឹងលទ្ធផល game នេះ Flash KH ពួកគាត់ក៏មិនចាញ់ជាមួយនឹង goal ប្រហែលដែរ Dero Legend ក៏ធ្វើល្អនៅក្នុង team fight នៅពេលដែលវាយគ្នា team fight ដូចគ្នានៅពេលដែល total កាត់មកប៉ុន្តែយើងចង់ដឹងចាក់ស្ដែងជាមួយនឹង total ទី2នេះជាមួយតា Dero Legend នឹងមានវិធីសាស្ត្រអ្វីដើម្បីទៅកម្មក្រាបជាមួយនឹងការបោះ total ក្រោយខ្នងពីសមាជិករបស់ខាងក្រុម Flash KH ដែលមានជាមួយនឹង D7 ក៏ត្រូវការបំពេញជាមួយនឹង chip ដូចគ្នាដែរបាទបាទនៅពេលដែលគេបោះ total មក total មកលុះត្រាតែ IQ គាត់លេខ reaction គាត់ឲ្យលឿននៅពេលដែល total គេចាញ់មកក៏ load ultimate combo ហ្មងអាហ្នឹងបានអាចទៅកម្មបំអាក់ដំណើររបស់ខាង Flash KH បានក៏ដូចជា counter ទៅកាន់graphic playstyle ដែលគាត់ធ្វើ
ការលេងជាមួយនឹង chip ដូចគ្នាបាទប៉ុន្តែជាក់ស្ដែងរូបភាពហ្នឹងគឺយើងនិយាយយើងស្រួលប៉ុន្តែកណាកោគាត់រីពិបាកបន្តិចបាទសម្រាប់គាត់ប៉ុន្តែយើងចង់ដឹងតើជាមួយតើការធ្វើរូបភាពបែបហ្នឹងតើគាត់នឹងអាចការធ្វើចេញឬមួយក៏ជោគជ័យទៅកាន់ flash គេដើម្បីតែការ counter ទៅលើ hero chip វិញដែរទេបាទប៉ុន្តែអ្វីដែលសំខាន់បើសិនជាពេលខ្លះគេអាចនឹង bad ដែរបងមនុស្សក៏ឲ្យជាមួយនឹង IQ អស់ ultimate អញ្ចឹងគេបាទបើផធចោលទៅអត់ឲ្យមានការ rotation មកជុំគ្នាណាបាទបើយើងមើលចាស់ស្អាងសម្រាប់ IQ position របស់គាត់ទោះបីគាត់លេង hero មិនក៏ដោយគាត់នៅតែ accept បាទសម្រាប់គាត់ដូចគ្នាដែរហើយ ultimate របស់គាត់បើគាត់ដាក់លុះថាតែគាត់មាន100%ក្នុងការpick off ទៅលើសមាជិករបស់ Flash X បាទបើសិនជាអត់មាន100 pick off ទេគាត់មិនងាយដាក់ទេបាទសម្រាប់ពូរីខ្មែរដែរបាទជុំនឹងហ្គេមនេះអូ IK ដូចជា first item រេនេះហ្មង Radiant Helmet Radiant ហ្មង Radiant ហ្មងបាទចាឥឡូវភ្លាមជាមួយនឹងការ test ថតប៉ុន្តែ IK មានការ annoy ទៅលើ Rindo ក៏ដូចជាកន្លែងនេះ D7 ក៏មានការ annoy ទៅលើ Lin ដូចគ្នាមានការចូលហើយ Ultimate ចាប់ទៅលើ M យក DM ដាច់យកបាត់ហើយជាមួយនឹងការ retribution នៅតែបានទៅលើ Rindo កន្លែងនេះជាមួយនឹងការដកថយផ្ទះមួយផាំងប៉ុន្តែ IK ឯងធ្វើការដេញវាយទៅលើ Rindo Rindo ឯណាជាមួយនឹងការចាយ flicker មួយពី D7 អានេះមានបញ្ហា D7 ញ៉ាំតែខ្លួនទៀតបាទជាមួយនឹងលេនវ៉ាវអត់បានទៅធំទេប៉ុន្តែនៅតែស្ទីលបានជាមួយនឹងឃីលដដែលពីសមាជិករបស់ Dero Legend អានឹងយកជាមួយនឹង T100 ពីខាងផ្លូវ Top Lane ពីខាង Dero Legend ដូចបាននិយាយ Dero Legend Fireman Spirit របស់គាត់គឺខ្លាំងណាស់បាទជាមួយនឹងការវាយ Team Fight របស់គាត់ដូចគ្នាដែរប៉ុន្តែ Total គឺនៅតែ Rindo អាចតែកម្មមក Retrieve បានម្ដងហើយម្ដងទៀតដូចគ្នាប៉ុន្តែវាមិនមែនជាបញ្ហាស្បីប៉ុន្មានទេបាទសម្រាប់គាត់សម្រាប់ Objective ដូចគ្នាដែរសំខាន់ឲ្យតែ Dero គាត់អាចតែការ Lead យកជាមួយនឹង Kill ក៏ដូចជាមួយនឹងការយកជាមួយនឹង burst purple ក៏ដូចជា orange burst របស់ flash cage ជាមួយនឹង jungler របស់គាត់ប្រកាសនៅខាងក្រោមនៅខាងក្រោមមានបញ្ហាជាមួយនឹងការចាយ ultimate មួយប៉ុន្តែមានការ spray ជាមួយនឹង ultimate របស់ខាង cadence សាដូចគ្នាដើម្បីចូលទៅលើ wiki បាទ game នេះ cantalet game ខ្ញុំគិតថា flash cageបើសិនជាចង់ combo មួយ portal ដែលចេញមកពីឈីបប្របាក់បន្តិចបាទសម្រាប់គាត់ដោយសារតែមានជាមួយនឹងលេរីយ៉ាចាំដាក់ក្របែកឲ្យមាន slow ជើងដើម្បីតែការបង្អាមដល់សមាជិករបស់ខាងក្រុម Flash A នៅពេលដែលគាត់ portal មកជន់ក្របែក slow ជើងបាទហើយនឹងអាចធ្វើការអស់ជាមួយនឹងឈីបរៀងគួរសមដែរបើសិនដើម្បីលេរីយ៉ាលេហ្គេមដោយសារលេរីយ៉ាហ្គេមនេះគឺគាត់ដើរ golden អញ្ចឹងអាចធ្វើគាត់ក៏ចេញលឿនតាមនឹងខណៈពេលដែលយើងលេងទៅជាមួយនឹងក្នុង team fight ក្របែករបស់គាត់ក៏មានច្រើនតាមនឹងដូចគ្នាដែរបាទសម្រាប់គាត់បច្ចុប្បន្នគាត់ចេញបានសភៅក៏ដូចជាជាមួយនឹងបច្ចការកដនបច្ចុប្បន្នការកដននៅក្នុង IT គាត់30% បើសិនជាហ្គេមនេះគាត់យកជាមួយនឹង S1 ការកដន 10% បន្ថែមទៀត500%បន្ថែមទៀតបូកជាមួយនឹង tribute emblem បានរហូតដល់ 40% នៅបូកជាមួយនឹង IT របស់គាត់ហើយបើសិនជាហ្គេមនេះគាត់ធ្វើការពាក់ជាមួយនឹងប្រភេទ item ដូចជា i queen item clone ហ្មង item clone ទៀតសមាជិករបស់ខាងក្រុម Flash X ចង់ធ្វើការដេញវាយសមាជិកទីរ៉ូត្រូវឆ្លងកាត់ពី Wiki រំខានខ្លាំងមែនតើបាទក្រុមបាយរបស់គាត់គឺអាចទៅកាន់ងាយស្រួលបានក្នុងការ clear ដូចគ្នាដែរនិយាយទៅចេះសម្រាប់ទីរ៉ូ Legend Pick Hero មិនក៏ដោយគាត់តែងតែមានជាមួយនឹង Hero មួយដើម្បីទៅការទប់ផ្ទះយើងនិយាយទប់ផ្ទះ Defense អញ្ចឹងទៅមាន Hero ផ្លាស់ក្រោយខ្លួនឯងរហូតតែមកសម្រាប់គាត់គាត់តែងតែមាន Hero ផ្លាស់ក្រោយណាមួយណាមួយឥឡូវបើយើងមើលទៅនេះបើសិនជា Total 2ដងហ្នឹងបានទៅខាងទីរ៉ូទៀតណា Gold នេះខ្ញុំជឿថាហិចដល់ចង់ដល់ 3k អូយបាទព្រោះដូចថាទីរ៉ូ Legend អត់បានជាមួយនឹង Total 2ដងតែឈ្នះ Team Fight នឹង2ដងយេបងយេបាទចាឥឡូវភ្លាមៗជាមួយនឹង Total ទី3ក៏មានការ Spawn មកដូចគ្នាកន្លែងនេះជាមួយនឹង Rindo ចាំមើលតើការ Retreat ជាមួយនឹង Total ទី3នេះអាចបានទៅលើអ្នកណាក៏ដូចជាកន្លែងនេះជាមួយនឹងការចាយ Ultimate មួយផ្ដាយពី ADM ក្ដៃនេះ Shadow យូបាក់ Ultimate ជន់ពី IQ ចាប់បាត់ពីរ៉ូជាមួយនឹងការហកខំចូលទៅបន្តិចទៀតមានការដាច់ទៅលើ IQ បាត់ហើយ Ultimate បាញ់ហាទៅលើ Lin ឬក៏យ៉ាងណាជាមួយនឹងការយូពី Shadow ដាច់ទៅលើ Lin នេះគ្នាមានការ Rotation មកពី Hole បាល់ឡូ Clementen ក៏ដូចជា Total នៅតែបានទៅលើខាង Zero Legend ប៉ុន្តែអ្វីដែលសំខាន់បាត់បង់ជាមួយនឹង Team Fight បាត់បង់ដល់ទៅ Hero ពីខាង Zero Legend បាទអ្វីដែលខ្ញុំមើលឃើញខ្ញុំមានអារម្មណ៍ថា Cadence គាត់ចូលខ្លួនទៅលើ Lin លឿនពេកមកតើទីដៃបន្ថែមជាមួយនឹងការយក T1 Trend នៅខាងផ្លូវ Mid Lane ក៏ដូចជាឡើងនេះមានការ Recall ពី D7 បន្ថែមជាមួយនឹង Purple Buff បន្ថែមទៀតបន្ថែមពីសមាជិករបស់ Flash K បាទជាមួយនឹងរូបភាពបែបហ្មងយើងឃើញជាក់ស្ដែងហើយសមាជិករបស់ខាងក្រុម Dero គាត់ដូចជាស្ទ្រូទៅវាយជាមួយនឹង Rindo យេណា Focus ពេក Focus ធ្វើម៉េចឲ្យតែគ្នាគាត់ងាយស្រួលការ Control Active ទាំងដែរជាមួយនឹង Gary ដើម្បីតែចេញមកពីអូនមកពីក្រោយហ្នឹងនៅពេលដែលគាត់ Portal មកគាត់បាក់ Ultimate មកគឺបុកដើម្បីទាំងអស់ទៅលើ Lin ទាំងអស់តែម្ដងអញ្ចឹងធ្វើឲ្យ Lin មិននិយាយថាឈាមរបស់ Lin ក៏ Hollow ក៏របានការយកជាមួយ Active ទៅដែរបាទអញ្ចឹងភ្លាមជាមួយនឹងការប្រើ Ultimate ដើម្បីយក T1 Trade PO ដូចគ្នាកន្លែងនេះជាមួយនឹងការផ្ទុះ C4 ពី Vicky ដេញចាប់ទៅលើ D7 ប៉ុន្តែ D7 ដូចជាមិនខ្វល់អីទេមានការដាក់ជាមួយនឹងមេដៃដកថយធ្វើធម្មតាបាទអញ្ចឹងអ្នកនេះកុំភ្លេចជាមួយនឹងគម្រោង Small Data បាទចំណាយត្រឹមតែ $1.50តែប៉ុណ្ណោះអ្នកនេះអាចទទួលបានជាមួយនឹង Internet ដល់ 5GB ដូចគ្នាដែរបាទរបៀបភ្ជាប់កាយ1710កាយ150ជុំជុកចុចបញ្ជូនអ្នកនេះនឹងទទួលបានជាមួយនឹង Data Internet ដ៏ល្អខ្ចប់ពី Smart
បាទចឹងយ៉ាងណាមកយើងលេងទៅមើលជាមួយនឹង game មួយនេះគណៈពេលដែលយើងលេងមក KDF 4 goal អត់ដាច់មក K goal ទេអាចជិបទីវ total បានជាមួយ Royal Legend មួយ flash បាន2ដូចគ្នាណែ flash K បាន2គឺជាការទឹកដៃនៅក្នុងការទីសតតែម្ដងសម្រាប់ Rindo ដូចគ្នាបាទតែចឹងឯងខ្ញុំពេលដែល team fight មុនហ្នឹងគឺការ focus លើជាមួយនឹង total ពីសំណាក់ Linpage ធ្វើឲ្យគាត់បាត់បានជាមួយនឹង kill ហើយសំខាន់ team fight ឡើយហ្នឹងគឺ flash K គាត់ back មកជាមួយនឹង old ដេញបាញ់ all តែម្ដងបាទសម្រាប់គាត់អញ្ចឹងអាចនិយាយថានៅពេលដែលគាត់ focus ទៅលើ active ខ្លាំងពេកណាគាត់អាចវិធីខ្លាំងពេកគឺធ្វើឲ្យគាត់លះថាភ្លេច save ខ្លួនឯងបាទអញ្ចឹងគឺគាត់បានតែអាចវិធីតែគាត់ណាច់ឯណាមួយណាមួយមុននឹង Cadence គាត់ចូលលឿនពេកយ៉ាមានអារម្មណ៍ថាគាត់ចូលមុន Team Fight បាទយល់ថាថោអត់ទាន់អាចនឹងគេហៅថា country retrieve view សិនដូចទេប៉ុន្តែគាត់ចូលមុនព្រោះដោយសារថោមិញយូរទីសល់ឈាមច្រើនដែរបាទអញ្ចឹងភ្លាមជាមួយនឹង All ឥឡូវគឺ Demi របស់គាត់ក៏ចេញបានជាមួយនឹង Holy Crystal មានការវាយជាមួយនឹង Lord យកតែម្ដងសមាជិករបស់ខាង Team Dirol Legend ក៏ដឹងដូចគ្នា Aiki ក៏ប៉ុន្តែធ្វើការបាំង map ក៏ដូចជា Shadow នៅកលៀតនឹងដូចគ្នាចំណែក Alin ក៏មានការ rotation មកមានការ reset ជាមួយនឹង Lord ផងដែរប៉ុន្តែយើងមើលជាមួយនឹង Cadence ដើម្បីទប់ Cadence 1ធ្វើឲ្យទីសម្បាញ់ធ្វើការទៅវាផងដែរចូល Ultimate ចូលវាយយកតែម្ដងដាច់ទៅលើ Alin បាត់ហើយអត់មាន retribution សិនក៏ដូចជា All ដាច់ដូចគ្នាចំណែក Lord ជាមួយនឹងការ retrieve បាត់រីតោបណៃរីតោអានមានបញ្ហាជាមួយការដោះថយបានតែអេធីអមក៏មិនទៅណារួចដូចគ្នាជាមួយការដាច់3អេរ៉ូភ្លាមភ្លាមនៅតែយូ2សាដូនេះធ្វើការវាយទៅលើរីតោក៏ដូចកន្លែងនេះជាមួយជួបអៃគីបន្ថែមទៀតបណៃចោលទឹកពេលចូលខ្លៅលើខ្លាជាមួយនឹងការដេញបែបតាមទៀតរីតោអានមានការសាត់ដោនបានលោតមែនបន្តែធ្វើការបាត់បង់ជាមួយនឹង T1 ត្រេកក៏ដូចជាសមាជិករបស់ទីវ៉ាផ្លាស់កេតបាត់បង់ដល់14អេរ៉ូបន្តការយកជាមួយនឹង T2 ត្រេកនៅខាងភ្លេមីឡែនបន្តទៀតឬក៏ណាជាមួយនឹងឡតដើរព្រៅភើថប់ឡែនបន្តែមានការវាយជាមួយនឹងទីទូត្រេននៅខាងផ្លូវមីឡែនពីការនេះរ៉ូលីចិនក៏ដូចជាឌីសវែនធ្វើការចាំកាក់ផ្លូវផងដែរកន្លែងនេះអាចមានបញ្ហាដែរទេជាមួយនឹងការយកប្លូប៊ឺបន្ថែមទៀតផងដែរពីសមាជិករបស់ឌីរ៉ូលីចិនចូលឬក៏មិនចូលជាមួយនឹងឌីសវែនជួបឌីសវែនបើកហើយបើកផតហលអាចធ្វើការ rotation មកវាយទាំងអស់គ្នាឬក៏យ៉ាងណាអត់ទេគ្រាន់តែធ្វើការដកថយតែប៉ុណ្ណោះអាយគីអាចមានបញ្ហាជាមួយនឹងការដាក់ slow ពី CK កន្លែងនេះដកថយ clear lot បានធម្មតាពីការនេះរ៉ូលីចិនបាទជាមួយនឹង team fight មុនហ្នឹងយើងឃើញរូបភាពដែលបើកឆាកវាយពីសំណាក់ flash kick គឺគាត់ធ្វើបានល្អមែនទេជាមួយនឹងការ combo crowd over the moon ក៏ដូចជា M យក ATM ក្នុងការគេះត្រូវជាមួយសមាជិករបស់ Dirol Chan 34វ៉ាវចាប់ purify មួយពីពេកគេចាប់បាន2 RP IK បន្ថែមទៀតជាមួយនឹងការដាច់ទៅលើ ADM ទៀតហើយកន្លែងនេះជាមួយនឹង Lin អត់បានវាយប៉ុន្តែ Rindo នេះមានបញ្ហាជាមួយនឹង D7 កត់លុយជាកន្លែងនេះអាចនឹងធ្វើការ cover គ្នាបានឬក៏បានអត់បានទេមានការដាច់ជាមួយនឹង Rindo បន្ថែមទៀតប៉ុន្តែជាមួយនឹង Shadow ក៏ដូចជាកដិនសាធ្វើការដេញវាយយោតែម្ដងជាមួយនឹង UU របស់គាត់បាទបាទគណៈពេលនេះគឺមើលជាមួយនឹង Sikhan មិញក្រៅវិញទៅមិនបោះគាត់បើកដូចជា fail បើសម្រាប់គាត់ដូចខ្ញុំណែបាទជាមួយនឹងការបើកមិញដូចគ្នាទៅធ្វើឲ្យគាត់សរសើរក្រៅគ្រីធានដើម្បីតែការមកជួយគ្នាគាត់ដូចខ្ញុំណែបើតែយ៉ាងណាមិញដូចជាបាននិយាយចឹងសម្រាប់ game នេះ Dirol Legend នៅពេលដែល team fight របស់គាត់គឺធំណាស់បាទមាន Angela combo គ្នាជាមួយនឹង Roger ដើម្បីឲ្យគាត់ងាយស្រួលក្នុងការចូលដូចខ្ញុំណែហើយក៏មានការ support damage ចេញពី damage ជាខលច្រើនពីសំណាក់ Vicky នៅក្នុង team fight នៅពេលដែលបើកក្រៅវិញទៅមិនប្រៀបដូចជាបើកដើម្បីធ្វើការឲ្យ Vicky គាត់ទៅកាត់ទុបរបាច់ដោយសេរីអញ្ចឹងបាទតែមួយឥឡូវហ្នឹងសំខាន់ Angela CCអត់ប្រវត្តិនេះហូរដូចហ្នឹងឥឡូវកំពុងសម្រាប់សាតូកំពុងសុខសบายហ្នឹងបាទបច្ចុប្បន្នគេអត់តមានហេរ៉ូណាដែលវាយជាមួយនឹងសាតូបានទេបើសម្រាប់ណាតាន់បើសិនជាចង់ឈោវាយបើសិនជាសាតូចុចជាមួយនឹង Spell Vengeance ហ្នឹងក៏ប្រហែលហើយណាមួយកន្លែង Team Fight ទី1មិញបើយើងមើលទៅសំខាន់ D7 អត់នៅក្នុង Team Fight ទៀតបាទបាទតែពេលហ្នឹងគឺគាត់បើកវាយគាត់បើកវាយនិយាយថាគឺគាត់ធ្វើមិនចង់បដូរតែម្ដងដោយសារមិញគឺគាត់គិតថានៅពេលដែលគាត់ទះអាលីមេតត្រូវខំវោហើយគឺជាមួយនឹង M ជាមួយនឹង CK ដូចជា All នឹងមានដើម្បីក្នុងការបច្ចេកជាដែរប៉ុន្តែចំណែងគឺអត់តែពេល CK លើជាមួយនឹងអាលីមេតរបស់ស្រាអូវេតមុនគឺដឹងតែ IQ ដឹងតែអូតូម៉ាទិកអាលីមេតទៅ direct តែម្ដងបាទបាទហ្គេមបច្ចុប្បន្នអង្គការត្រឹម12នាទីលីត 2K អត់តាន់ជាថ្មីប្រហែលទេបើសិនថាយើងមើលទៅលើ Wiki មិញក៏ចិត្តពូលហើយធំដែរបានចេញដូចជា75ប្រឡោះហើយហើយតែអ្វីដែលសំខាន់ All នៅក្នុងហ្គេមមួយនេះមិញ Goal Lead Wiki នេះ Marke Go បាទបាទចាំភ្លាមជាមួយនឹង lot ទី2បាទ lot in hand ក៏មានការជិត spawn មកដូចគ្នាសល់រយៈពេល9វិនាទីទៀតតែប៉ុណ្ណោះសមាជិកទាំងសងខាងកំពុងតែធ្វើការ pre ក៏ដូចជា clear ជាមួយនឹង minion ដើម្បីធ្វើការចូលទៅ contest ដោយជាមួយនឹង lot មួយនេះផងដែរបាទចឹងជាមួយនឹង all ធ្វើការ clear minion ដើរទៅផ្លូវ mid lane ផងដែរជាមួយនឹងផ្លូវទឹកក៏ដូចជាឃើញវត្តមានជាមួយនឹង all នៅខាងលើប៉ុន្តែប្រឡែងឲ្យជាមួយនឹង cadence ដើម្បីទប់ជាមួយនឹងទៀះមួយផងដែរក៏ដូចមានការវាយជាមួយនឹង lot យកតែម្ដងទូ C4 ពី Vicky កន្លែងនេះឯងធ្វើការ steal បានយកជាមួយនឹង lot ឬក៏ជាមួយនឹងការចូលអាតាមេតបន្តែដាច់ជាមួយនឹងកដិនសាបានហើយជាមួយនឹងការវាយពីអូមីនីមធ្វើការវាយទេឬក៏យ៉ាងណាជាមួយនឹងការបានឡរឬក៏មិនវាយទេ